នេះក៏ខ្ញុំថតសកម្មភាពបន្លែរបស់ខ្ញុំហើយបាសមីនគាត់នេះក៏កំពុងកាត់បន្លែយកទៅផ្សារព្រោះទីផ្សារនោះកាត់នៅនោះនេះមីងខ្ញុំហ៎បងប្អូនមីងខ្ញុំហ៎ធ្វើគេមីងបាទឯគូមីងបេះបាននៅស្អែកគូមីងណា ជំរាបសួរសួស្តីទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាវើសាថ្មីជួបខ្ញុំម្ដងទៀតបងប្អូនណាម្ដងទៀតវីដេអូថ្មីបងណាវីដេអូថ្មីជួបខ្ញុំម្ដងទៀតបងនៅបរិវេណនេះបងរូងនេះបន្លែបងណាមើលបន្លែហើយទៅមើលបន្លែមីងទាំងអស់គ្នាមួយខ្ញុំបងណានោះបន្លែគាត់ណានោះនោះហើយនោះធ្លាប់ថតបន្លែគាត់នឹង ប្រហែលវីដេអូហើយបងប្អូនណាប្រហែលវីដេអូហើយបងប្អូនណាចង់មើលអីចូលវីដេអូចាស់ឲ្យឃើញណាបន្លែគាត់នៅនោះបងប្អូននៅនោះនោះខ្ញុំឆ្អល់តាមដៃខ្ញុំក៏ដាំនៅដីបងគាត់ដាំនៅដីបាទខ្ញុំដាំនៅទយោទឹកខុសពីគាត់បងប្អូនណាខុសពីគាត់បាននិយាយទៅគាត់ដាំគ្រប់មុខបងប្អូនណាគាត់ដាំគ្រប់មុខស្អីតែដាំដែរនិយាយទៅថាគ្រប់ប្រភេទបងប្អូនណាស្អីក៏ដាំដែរបាទខ្ញុំដាំតែពីរមុខទេខ្ញុំដាំតែពីរមុខនឹងស្ពៃកញ្ញានិងស្ពៃទឿបងណាតែពីរមុខទេដោយសារតែយោយើងដាំរបស់ផ្សេងនៅបានទេបងណារបស់ផ្សេងនៅបានបានតែស្ពៃបានតែបន្លែយើងដាំពីទូចបងណាដាំពីទូចបានគាត់ដាំច្រើនអញ្ចឹងចាំរីរីទស្សនាជាមួយខ្ញុំទាំងអស់គ្នាបងដើរទៅមើលនោះគាត់កំពុងធ្វើអីគេនោះកំពុងកាប់អីគេនោះពីបោកពីប្រោកបាទបងបងប្អូនដើរទៅនេះអានេះនិយាយទៅអានេះជាការក្រូចបងជាការក្រូចនេះជាការក្រូចអានោះបន្លែបាសគាត់បងណាបន្លែបាសគាត់នោះអានេះបាសខ្ញុំចែកគ្នាមីងមីងនឹងក្មួយចែកគ្នាបងណាចែកគ្នាគាត់ដាំនៅដីខ្ញុំដាំទៅយកទឹកទៅដាំនេះដែរបងខ្ញុំទៅដាំប្រើដីទៅតែបាទខ្ញុំប្រើនេះប្រើកាមប្រើអីហ្នឹងអានេះប្រើកាមប្រើអីគ្រប់ប្រភេទហ្នឹងបាទខ្ញុំយកទៅដាក់ក្នុងទៅយកទឹកនៅមានត្រេបងណាដាក់ប្រោះត្រេនេះហើយរីទស្សនាជាមួយខ្ញុំដើរទៅបងដើរទៅកុំអោយបងប្អូនរងចាំយូរពេកដើរទៅបងជាមួយខ្ញុំហើយវីដេអូហ្នឹងអាលាក់តិចហើយបងណាវីដេអូហើយវីដេអូហ្នឹងបងប្អូនដឹងហើយខ្ញុំកាន់ពេលហ្នឹងតែអាលាក់ដែរអាលាក់តិចហើយអានេះគេហៅអីទេមុនដើរទៅរៀបរាប់នេះសិនបងរកដើមឈើសិនបងនេះដើមសខអានេះដើមអីទេអានេះលឹកបាសបងលឹកបាសនេះអានេះផ្លែលឹកបាសបងផ្លែលឹកបាសនេះមេឃអលឹមបងមេឃអលឹមអានេះចូលមកហើយបងណាចូលមកហើយអានេះបាសគាត់នេះនេះអានេះហៅដើមទឹកទ្រប់នេះដើមទឹកទ្រប់អានេះដលងឈាមមន់បាសគាត់អានេះបងប្អូនណាដឹងស្គាល់ហើយបងស្គាល់ហើយបាទអ្នកប្រភេទបន្លែនៅផ្ទះឲ្យស្គាល់បងដងឈាមមន់អីហ្នឹងបន្លែគ្រប់មុខមានលឹកបាសមានអីអានេះស្អំហ្នឹងនេះនឹងថតពីខាងក្រៅខ្ញុំបានចូលក្នុងទេបានចូលក្នុងទៅមើលគាត់នេះទេគាត់ថតពីខាងក្រៅយកទៅបងនេះមីងខ្ញុំហ៎បងប្អូនមីងខ្ញុំហ៎ធ្វើគេមីងបាទតយធំធំសាច់ពិសេសជួយភៀវភៀវរហូតបាទ 1គីឡូ1500 ស្អីគេគ្រូទេអូគេ1500គេយកអត់1500ហ្នឹង 1500ពុយលក់ទៀតទៅដាក់ អូ 1គីឡូ500ទៀតដឹកមកតាំងលមក គេយកមិញគេយកបានយកខ្ញុំបេះហើយអត់យកហើយអឺស្ដៃគូមិញបេះបាននៅស្ដៃគូមិញស្ដៃគូនោះបេះបាននៅអឺ រឿងមកអស់ នេះបងប្អូនលឹកអីអនេះផ្ទីផ្ទី កាត់ពី ផ្ទេនេះអនេះដើមមកគេទេស្បៃរឿងដើមមកគេអានេះដើមមកគេ រឿងមិនមាន មិនមានទេមិនមានទេញ៉ាំខ្ញុំធ្វើជ្រក់អង ទុកជក់ក៏អត់ណា យកខ្ញុំហូបខ្ទេច ទៅគាត់ ឪខ្ញុំទៅណាឪខ្ញុំ ទៅមិនទាន់ មកទៅនោះឃើញដោះអាវ ទៅទៅណាអូល្អមានមួយ តន់មិនតន់ទេទៅម៉ួយហងមានស្ពៃទឿនិងស្ពៃកញ្ញាននេះបងប្អូនមីងគាត់កាត់ផ្ទីបងផ្ទីផ្ទីនឹងនេះដើមអីទេស្បៃរឿងបងប្អូនស្បៃរឿងផ្ទីនិងស្បៃរឿងគាត់កាត់យកទៅផ្សារបងប្អូនយកទៅផ្សារទីផ្សារកំពុងកាត់និយាយទៅបន្លែគាត់មានច្រើនមុខបងប្អូនមានតាំងសាឡៃគូតែមានប្រឡងអីក៏មានដែរគ្រប់មុខគាត់ដាំឲ្យដីច្រើនមុខប្រឡងអីក៏មានមានប្រឡងមានសាឡៃគួមានផ្ទីមានស្បៃរឿងមានពួយអំពៅបងប្អូនពួយអំពៅក៏មានទីទេបងប្អូនណាមើលទេសភាពតិចទៅនេះទេសភាពមេឃអន្លឹមងាប់ តាមអញទេលើកឡើងមកចូលទេអញនេះទៅ ដើរទៅវិញបងប្អូនដើរទៅវិញយើងក៏មកមើលបាសគាត់ប៉ុណ្្នឹងបានដែរយើងដើរទៅវិញបងប្អូនដើរទៅវិញគាត់ដាំច្រើនមុខហើយបងប្អូនណាបន្លែនិយាយទៅរៀបរាប់អត់អស់ទេខ្ញុំរៀបរាប់ក្នុងវីដេអូនេះអត់អស់ទេគាត់ដាំច្រើនមុខខុសពីខ្ញុំខ្ញុំដាំតែពីរមុខទេបងប្អូនដាំតែពីរមុខទេមានស្ពៃទឿនិងស្ពៃក្រញ៉ាញ់បងប្អូនតែពីរមុខទេគាត់ដាំដីអញ្ចឹងច្រើនមុខហ៎បងប្អូនច្រើនមុខហ៎ដាំដីច្រើនមុខខ្ញុំនេះដល់ថ្ងៃពហុបងប្អូនណាកាត់ថ្ងៃពហុកាត់ជាមួយស្ពៃកញ្ញាញ់បងប្អូនណាបាទខ្ញុំនេះកាត់ជាមួយស្ពៃកញ្ញាញ់ថ្ងៃពហុបងប្អូនតាប្រហែលរោងទេបងប្អូនអានេះត្រូវទឹកភ្លៀងពេញទំហឹងបងប្អូនត្រូវទឹកភ្លៀងភ្លៀងមកត្រូវហើយអត់មានស្បៃអត់មានសសួរមានអីការពារទេបងប្អូននេះបងប្អូនមើលទេសភាពមេឃអលឹមបងប្អូនមេឃអលឹមទេសភាពនេះអានោះវាសេបងប្អូនវាសេនោះមានវាសេមានអីដើមថ្នោតដើមភ័យតែខាងនេះរោងស្រាយហ៎បងប្អូនសោះស្រាយហ៎ខ្ញុំពេលខ្លះទៅខ្ញុំធុនថប់ការងារច្រើនទៅខ្ញុំអត់ធ្វើអីតែខ្ញុំមកនេះទេបងនិយាយតាមត្រង់អត់ធ្វើអីតែខ្ញុំមកនេះខ្ញុំមកជួនកាលខ្ញុំដើរជុំវិញនេះវានេះបងវាកាត់បន្ថយការយើងស្មុគស្មាញអីហ្នឹងយើងកាត់បន្ថយឬសំឡេងសត្វយំមានអីហ្នឹងបងប្អូននេះវាមានវាសេវាអីហ្នឹងយើងក៏យើងដើរទៅស្រស់ស្រាយបងប្អូនធម្មជាតិហើយចង់អងឹតទេបងប្អូនណាក្នុងវីដេអូនេះចង់អងឹតទៅចង់និយាយទៅម៉ោង6ហើយខ្ញុំថតនេះម៉ោង5 5:50បងប្អូន5:50ខ្ញុំថតហើយមក6បាទចឹងអងឹតហើយហើយវីដេអូនេះក៏ខ្ញុំថតសកម្មភាពបន្លែរបស់ខ្ញុំហើយរបស់មីងគាត់នេះក៏កំពុងកាត់បន្លែយកទៅផ្សារបងទីផ្សារនោះកាត់នៅនោះទីផ្សារក៏ទៅ ទៅម៉ោង5បងប្អូនគាត់ទៅម៉ោង5ម៉ោង5គាត់ទៅហើយគាត់ដឹកទៅហើយម៉ោង5ទឹកនិយាយទៅគ្រាន់បានបន្លែនេះទេបងប្អូនណាគាត់បានបន្លែនេះត្រីជួការបានត្រីមកហូបមកពេលដែរបងប្អូនណាត្រីហូបជួនកាលបានបន្លែហ្នឹងគ្រាន់ដោះផ្ទុកនេះយើងត្រូវការត្រីហូបមកពេលដើម្បីជីវភាពបងប្អូនណាដើម្បីជីវភាព ហើយចាំថ្ងៃប្រហោយចាំខ្ញុំកាត់ប៉ះខ្ញុំម្ដងចាំបងប្អូនដល់ថ្ងៃនោះទៅចាំបងប្អូនរីទស្សនាជាមួយខ្ញុំបងប្អូនកាត់បន្លែនេះស្ពៃទឿមានស្ពៃទឿស្ពៃកញ្ញាខាងនោះមុំដោឲ្យបងបាស់ខ្ញុំនេះមុំដោឲ្យបើយើងចង់ទុកឲ្យវាហាប់បងប្អូនឲ្យវាហាប់ដាក់មកទៅយូរនេះឲ្យវាហាប់ទៅយើងក៏បានយើងនេះក៏បានគីឡូហើយខាងខ្ញុំលឺតែធុំបាសទេបងលឺធុំបាសទេចាក់ធុំបាសខាងខ្ញុំហើយវីដេអូហ្នឹងមាននេះទេបងប្អូនមានប៉ុណ្្នឹងទេណាវីដេអូនេះក្នុងវីដេអូមានប៉ុណ្្នេះទេចាំជួបគ្នាវីដេអូក្រោយទៀតបងសកម្មភាពពេលក្រោយទៀតជួបខ្ញុំសុខហៃសុវណ្ណសុខហៃប្លុកដល់គ្នាបងជួបខ្ញុំម្ដងទៀតចានេះងាប់ហ៎បងមិនងាប់ជាងអូអលួយបងងាប់ស្ដាយអត់ចង់ឲ្យមានបញ្ហាទេបងស្ដាយយើងខំចំណាយដើមទុនវាអស់ច្រើនញ៉ាំដើមទុនអស់ច្រើនចាំមកខ្ញុំនិយាយចំដាក់នេះដាក់អង្គប់កដោបងរៀបចំដាក់អង្គប់កដោខ្ញុំអត់ឲ្យវាកាត់បន្លែតទៅទៀតបានទេបងវាកាត់ច្រើនទេបងវាកាត់តែគ្រាន់តែយើងផ្សំយូរយូរទៅប្រហែល 2-3 គីឡូឯដែរហ្នឹងបងវាកាត់ណាជួនកាលមុន10ដើមវាកាត់ណាមិនម្ដងវាកាត់ប៉ុណ្ណឹងជួនកាលមួយថ្ងៃមួយដើមជួនកាលមួយថ្ងៃខ្លះវាអត់ទៅបងណាអ្នកខ្លះវាកាត់ទៅចឹងចាំជួបគ្នាវីដេអូក្រោយបងកុំនិយាយច្រើនចាំជួបគ្នាវីដេអូក៏ច្រើនវីដេអូក្រោយបងសុំទោសបងប្អូនថានិយាយច្រើនសាំចឹងអភ័យទោសបងប្អូនការនិយាយស្ដីអភ័យទោសផងចាំជួបគ្នានឹងសកម្មភាពពេលក្រោយទៀតប្លុកក្រោយទៀតបងអរគុណច្រើនបង។